្វៃបិទឆាកការប្រគំតន្ត្រីទេសចរ Ready to Be ជាមួយអ្នកចូលទស្សនាសរុប 1.5 លាននាក់ក្រុមចម្រៀងនារី K-pop ថ្វៃបានបញ្ចប់ការប្រគំតន្ត្រីទេសចរលើកទី5របស់ខ្លួនយ៉ាងជោគជ័យដែលអាចទាក់ទាញអ្នកចូលទស្សនាសរុប 1.5 លាននាក់ចាប់តាំងពីចាប់ផ្ដើមឆាកទី1នៅថ្ងៃទី23ខែមេសាឆ្នាំ2023រហូតដល់ឆាកចុងក្រោយនៅថ្ងៃទី28ខែកក្កដាឆ្នាំ2024ផ្អែកតាមសេចក្តីរាយការណ៍កាលពីថ្ងៃទី30ខែកក្កដាពីសារព័ត៌មានកូរ៉េខាងត្បូង MHN Sport បង្ហាញថាក្រុមចម្រៀងស្រីដែលមានសមាជិក9នាក់មួយនេះបានបញ្ចប់ការប្រគំតន្ត្រីទេសចរមានឈ្មោះថា Ready to Be World Tour យ៉ាងជោគជ័យដោយបានធ្វើការសម្ដែងឆាកចុងក្រោយនៅឯពហុកីឡដ្ឋាន Nissan Stadium ដ៏ធំបំផុតរបស់ប្រទេសជប៉ុនក្នុងការសម្ដែងឆាកចុងក្រោយនេះថ្វៃបានទាក់ទាញអ្នកគាំទ្រសរុបចំនួន 140,000 នាក់ក្នុងរយៈពេល2ថ្ងៃគឺនៅថ្ងៃទី27និង28ខែកក្កដាសេចក្តីរាយការណ៍បានឲ្យដឹងទៀតថាថ្វៃបានទាក់ទាញអ្នកគាំទ្រសរុប 1.5 លាននាក់សម្រាប់ការប្រគំតន្ត្រី Ready to Be World Tour ដែលមានការសម្ដែងចំនួន51លើកនៅ27ទីក្រុងជុំវិញពិភពលោកតួលេខនេះបានក្លាយជាការបង្ហាញយ៉ាងច្បាស់ចំពោះប្រជាប្រិយភាពដ៏មានឥទ្ធិពលរបស់ក្រុមចម្រៀងស្រីពីផលិតកម្ម JYP មួយនេះសម្រាប់ឆាកចុងក្រោយពួកគេក៏បានសម្ដែងបទចម្រៀងពីអាល់ប៊ុមភាសាជប៉ុនថ្មីរបស់ពួកគេផងដែរគឺអាល់ប៊ុម DIVE ទន្ទឹមនឹងនេះសមាជិកថ្វៃក៏បានបញ្ចេញមតិថាវាជាកិត្តិយសខ្លាំងសម្រាប់ពួកគេក្នុងការបញ្ចប់ដំណើរប្រគំតន្ត្រីទេសចរពិភពលោកលើកទី5របស់ពួកគេនៅឯពហុកីឡដ្ឋាន Nissan ក្នុងនាមជាក្រុមនារីអន្តរជាតិដំបូងគេដែលបានសម្ដែងនៅទីនោះពួកគេបានអរគុណដល់អ្នកគាំទ្រនិងសង្ឃឹមថាពេលវេលាល្អល្អនឹងស្ថិតក្នុងការចងចាំរបស់អ្នកគ្រប់គ្នាជារៀងរហូតកាលពីល្ងាចថ្ងៃពុធទី31ខែកក្កដាកន្លងទៅនេះថ្វៃក៏បានសម្ដែងឆាកដ៏ធំមួយនៅក្នុងការប្រកួតបាល់ទាត់2024 Kupang Play Series នៅឯពហុកីឡដ្ឋាន Seoul World Cup ក្នុងសង្កាត់ម៉ាប៉ូភាគខាងលិចទីក្រុងសេអ៊ូល